ខ្ញុំបាទណាត់សុភីបសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី5ខែមេសាឆ្នាំ2017នេះរួមមានរបាយការណ៍ថ្មីមួយរកឃើញជាងពាក់កណ្ដាលនៃពលរដ្ឋមិនដឹងថ្ងៃទៅបោះឆ្នោត លោកសខេងជំរុញឲ្យសមត្ថកិច្ចចាត់វិធានការបែបថ្មីករណីគ្រោះថ្នាក់ចរាចរណ៍រួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទណាត់សុភីសូមជូនព័ត៌មានពិស្ដា របាយការណ៍ស្រាវជ្រាវថ្មីមួយរបស់អ្នកខ្លាំមើលការបោះឆ្នោតបានឲ្យដឹងថាពលរដ្ឋកម្ពុជាជាងពាក់កណ្ដាលមិនបានដឹងពីថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៃពេលខាងមុខនេះទេដោយជំរុញឲ្យកោជបដោយជំរុញឲ្យកោជបបង្កើនការផ្សព្វផ្សាយបន្ថែមពីថ្ងៃបោះឆ្នោតនេះទោះជាយ៉ាងណាកោជបបានឆ្លើយតបថារបាយការណ៍នេះមិនអាចទទួលយកបានទាំងស្រុងនោះទេតែខ្លួនថានឹងផ្សព្វផ្សាយបន្ថែមពីថ្ងៃបោះឆ្
ជាតិនៅក្នុងប្រទេសកម្ពុជារកឃើញថាជាងពាក់កណ្ដាលនៃពលរដ្ឋកម្ពុជាប្រមាណដឹងពីថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខនេះទេរបាយការណ៍ស្រាវជ្រាវថ្មីមួយរបស់សម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតបានបង្ហាញលទ្ធផលនៃការស្រាវជ្រាវរបស់ខ្លួនរយៈពេលជាង3ខែនៅថ្ងៃពុធនេះថាក្នុងចំណោមអ្នកសម្ភាសន៍ជិត 3000នាក់ក្នុងឃុំចំនួន256ទូទាំងប្រទេសគឺអ្នកផ្ដល់ចម្លើយ50%ក្បៀស8%ពួកគេមិនបានដឹងពីពេលវេលានៃការបោះឆ្នោតខាងមុខនោះទេ ក្នុងសន្និសីទសារព័ត៌មានមួយនៅព្រឹកនេះមន្ត្រីកម្មវិធីជាន់ខ្ពស់ផ្នែកអង្គការនៃអង្គការខុំហ្វ្រែលលោកកងសវាងមានប្រសាសន៍ថាពលរដ្ឋកម្ពុជាច្រើនលើសលប់ពុំបានដឹងទេថាថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនោះនឹងប្រព្រឹត្តទៅនៅថ្ងៃណានោះទេលោកថាបញ្ហានេះវាត្រូវការជំរុញបន្ថែមទៀតពីភាគីពាក់ព័ន្ធដើម្បីផ្សព្វផ្សាយឲ្យពលរដ្ឋបានដឹង ហើយពេលនេះកូនជបគឺលោកគ្រូបានបង្ហាញគាត់បានត្រៀមដែរគឺថាត្រៀមបានព័ត៌មានសម្រាប់ផ្សព្វផ្សាយអំពីពេលវេលាក្នុងការចុះឈ្មោះបោះឆ្នោតចឹងខ្ញុំថា 對於楊娜洛塔高就包八九萬尼卡薩塞比特愛巴士納班特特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 
ជាបោះដែលនៅសេសសល់មិនទទួលព័ត៌មានអីបានទទួលព័ត៌មានអីបានពេញលេញពីព្រោះការបោះឆ្នោតមិនមែនជារបស់ដែលណាម្នាក់ទេបាទគឺជារបស់ទាំងអស់គ្នាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4និងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះបើគិតរាប់ជាថ្ងៃគឺនៅសល់ពេលតែ7ខែប៉ុណ្ណោះបើតាមបញ្ជីឈ្មោះចុងក្រោយគឺពលរដ្ឋកម្ពុជាមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសរុបជាង7លាននាក
Khnyom Hon Srei Wat, VOD Phnom Penh. Look at this, Dap Chitty Metray, Kanakamatika Chit Rip Chom Kamachnout, Banam Piu New, Doll Banda Pertini near, Nung Sahakum on track chit, or Joe Room on Kate Car, Domnaka, Botchnout, the Campuchia, Nipik Hamok, Doi Tai Waterbean Robot Puki, Nung Bung Hang Taka, Botchnout, the Campuchia, Min Pip Tram Tray, at the two Jok Ban, Look Pitchum Rong Rika.
គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអំពាវនាវដល់សង្គមស៊ីវិលអង្គការអន្តរជាតិនិងតំណាងប្រទេសនានាចូលរួមសង្កេតការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅកម្ពុជានាពេលខាងមុខយោងតាមលិខិតមួយដែលផ្ញើទៅក្រសួងការបរទេសកម្ពុជានិងត្រូវបានចេញផ្សាយជាសាធារណៈនៅថ្ងៃទី5មេសាឆ្នាំ2017គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថាកោជបបានអំពាវនាវឲ្យសង្គមស៊ីវិលអង្គការក្រៅរដ្ឋាភិបាលតំណាងប្រទេសនានានិងអង្
ប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017បើតាមលិខិតនេះការស្នើសុំចុះឈ្មោះចូលរួមសង្កេតការណ៍បោះឆ្នោតបានចាប់ផ្ដើមតាំងពីថ្ងៃទី15ខែកុម្ភៈនិងបញ្ចប់ទៅនៅថ្ងៃទី31ខែឧសភាឆ្នាំ2017ខាងមុខនេះហើយអ្នកនាំពាក្យកោជបលោកហងពុធាបានឲ្យ VOD ដឹកនៅថ្ងៃពុធនេះថាការចូលរួមរបស់សង្គមស៊ីវិលនិងអង្គការអន្តរជាតិគឺជាសក្ខីភាពនិងសាកសីរស់ដែលអាចបញ្ជាក់ពីភាពត្រឹមត្រូវនៃដំណើរការនិងលទ
ក្នុងកំឡុងពេលបោះឆ្នោតអ្នកសង្កេតការណ៍អាចតាមដាននិងពិនិត្យមើលដំណើរការបោះឆ្នោតទាំងមូលដូចជាបរិយាកាសបោះឆ្នោតចំនួនអ្នកមិនបានបោះឆ្នោតការរាប់សន្លឹកឆ្នោតនីតិវិធីនិងលទ្ធផលបោះឆ្នោតជាដើមលោកអាអង្ការប្រសិនបើអ្នកសង្កេតការណ៍ពិនិត្យឃើញមានភាពមិនប្រក្រតីកំឡុងពេលបោះឆ្នោតនោះពួកគេនឹងធ្វើរបាយការណ៍ដើម្បីប្រាប់អនុសាសន៍ដល់គូជបអោយពិចារណានិងកែលម្អតាមការគួរ ប្រកាសការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4និងប្រព្រឹត្តទៅចំថ្ងៃអាទិត្យទី4មិថុនាឆ្នាំ2017ខ្ញុំពេជ្រចម្រុង VOD ភ្នំពេញ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាទៅស្ថាប័នពាក់ព័ន្ធត្រូវទិញយកបណ្ដាញផ្គត់ផ្គង់ទឹកស្អាតពីវិស័យឯកជនមកគ្រប់គ្រងដោយថាដើម្បីធានាក្នុងការកំណត់តម្លៃមួយសមរម្យជូនប្រជាពលរដ្ឋនៅតំបន់មួយចំនួនដែលទើបតែកាត់ចូលក្នុងរាជធានីភ្នំពេញ ក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅរោងចក្រទឹកស្អាតនិរោធជំហានទី2នៅខណ្ឌច្បារអំពៅនៅព្រឹកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាបច្ចុប្បន្ននេះមានក្រុមហ៊ុនឯកជនមួយចំនួនបានបង្កើតបណ្ដាញគ្រប់គ្រងទឹកដើម្បីលក់ចែកចាយឲ្យពលរដ្ឋមួយចំនួននៅតាមបណ្ដាខេត្តនានាមានតម្លៃថ្លៃខុសពីតម្លៃទឹកនៅក្នុងរាជធានីភ្នំពេញករណីនេះលោកបញ្ជាទៅរដ្ឋកោទឹកស្វាយ័តនិងស្ថាប័នព
ទីក្រុងភ្នំពេញទិញយកនៅបណ្ដាញទឹកដែលវិស័យឯកជនបានវិនិយោគនៅបណ្ដាឃុំដែលមុននេះជាឃុំនៅក្នុងខេត្តកណ្ដាលហើយលើបានកាត់ចូលមកទីក្រុងភ្នំពេញដូច្នេះយើងត្រូវបន្ថែមទុនមួយចំនួនទៀតដើម្បីទិញយកនៅផ្នែកគ្រប់គ្រងទឹកដែលមុននេះវិស័យឯកជនបានវិនិយោគនៅទីនោះត្រូវបន្តការទិញយកដើម្បីយើងបន្តយើងតបជាប់ជាមួយនឹងបណ្ដាញទឹកដែលមានបច្ចុប្បន្ននេះ
ហើយអនុវត្តនៅខ្លៃប៉ះប៉ាទីលើកពីនេះទៀតលោកហ៊ុនសែនក៏បានស្នើទៅរដ្ឋកតឹកនិងអគិសនីកម្ពុជាពិភាក្សាគ្នាក្នុងការទម្លាក់តម្លៃអគិសនីសម្រាប់ការបូមទឹកដើម្បីបានកាត់បន្ថយការចំណាយលើការប្រតិបត្តិការដោយថាការបូមទឹកនៅពេលយប់គួរតែទទួលបានតម្លៃអគិសនីទាបព្រោះការផ្គត់ផ្គង់អគិសនីនៅពេលយប់មានតម្លៃធូរថ្លៃ អ្នកប្រឹក្សាឯកជនផ្នែកអភិបាលកិច្ចលោកស៊ុនប៊ុនសាក់យល់ថាលោកហ៊ុនសែនមិនគួរបញ្ជាឬណែនាំទៅរដ្ឋកតទឹកទិញបណ្ដាញគ្រប់គ្រងទឹកពីក្រុមហ៊ុនឯកជននោះទេដោយលោកថាស្ថាប័នរដ្ឋគួរតែពង្រឹងសេវាកម្មរបស់ខ្លួនដើម្បីប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនឯកជនដោយថាទុកឲ្យពលរដ្ឋជ្រើសរើសសេវាកម្មដែលខ្លួនពេញចិត្តល្អជាងជារដ្ឋាភិបាលគឺមិនចាំបាច់ណែចេញជាស្រីណែនាំឬក៏ជាបទបញ្
ដែលមានការបោះឆ្នោតខ្លួនទៅហើយយើងបង្ហាញសេវាកម្មឲ្យប្រជាពលរដ្ឋហើយប្រជាពលរដ្ឋគឺជាអ្នកប្រចាំនាមើលសេវាកម្មក្នុងការប្រើប្រាស់ថាតើគឺប្រើប្រាស់មួយណាបាទទុកឲ្យរដ្ឋជួយដោយរដ្ឋទុកឲ្យឯកជនធ្វើដោយឯកជននេះគឺអាចបង្ហាញពីសេវាកម្មល្អរបស់គេរៀងៗខ្លួនតាមប្រភេទទៅបាទការដាក់ចេញវិធានការថ្មីលើតម្លៃទឹកដោយប្រមុខរដ្ឋាភិបាលនេះធ្វើឡើងស្របពេលដែលការបោះឆ្នោតឃុំសង្កាត់នៅសល់តែ7ខែទ
ចំពោះការថយចុះនៃបទល្មើសការចុញដូរចរកម្មនិងអំពើអាស់លើអនីតិជនមានការថយចុះក្នុងឆ្នាំ2006បើធៀបនឹងឆ្នាំ2015វេបសាយរបស់អគ្គស្នងការដ្ឋាននគរបាលជាតិបានដឹកដឹងពីកិច្ចប្រជុំបុកសរុបការងារនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពីអនីតិជនត្រូវមានទីមួយនិងផ្សព្វផ្សាយទិសដៅការងារឆ្នាំ2017ការពីម្សិលមិញថា មូលហេតុនៃការថយចុះនៃបទល្មើសការជួញដូរគឺដោយសារតែមានការចូលរួមទប់ស្កាត់បង្ក្រាបរបស់កងកម្លាំងនគរបាលនៃនាយកដ្ឋានយ៉ាងសកម្មនាពេលកន្លងមកអគ្គស្នងការរងនគរបាលជាតិលោកស្រីយុសុខាបានជំរុញឲ្យមានការបន្តការស្រាវជ្រាវនៅបទល្មើសជួញដូរនេះឲ្យកាន់តែខ្លាំងជាងមុនទៀតព្រោះថាបទល្មើសប្រព្រឹត្តក្នុងករណីជួញដូរនេះកំពុងតែមានភាពស្មុគស្មាញនិងកាន់តែជំនាញក្នុងការបំភាន់ផ្នែកសមត្ថកិច្ច នេះបើតាមការផ្សាយរបស់វេបសាយដដែលរបាយការណ៍ប្រជុំបូកសរុបបញ្ជាក់ដែលថាក្នុងឆ្នាំ2016នេះប្រតិបត្តិការបង្ក្រាបបទល្មើសជួញដូរមានកៅសិបពីករណីលើ105ករណីក្នុងនោះករណីជួញដូរមនុស្សមាន26ករណីខត់ជនសង្ស័យ31នាក់ស្រី21នាក់បរទេស2នាក់ករណីសញ្ចរកម្ម23ករណីខត់ជនសង្ស័យ31នាក់ ស្រី25នាក់ជនបរទេស2នាក់ករណីទិញរួមភេទនិងអំពើអាស់លើអនីតិជន38ករណីខាត់ខ្លួនជនសង្ស័យ36នាក់ជនបរទេស4នាក់ជនរងគ្រោះ48នាក់អនីតិជន41នាក់បាទលោកអ្នកនេះស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀត កាលពីថ្ងៃទី4ខែមេសាឆ្នាំ2017រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រាប់ទៅអាជ្ញាធរតាមមូលដ្ឋានចុះអប់រំច្បាប់ចរាចរណ៍ដល់ប្រជាពលរដ្ឋដើម្បីទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ខណៈបច្ចុប្បន្ននេះគ្រោះថ្នាក់ចរាចរណ៍នៅតែសម្លាប់ពលរដ្ឋជាវិសុមពី5ទៅ8នាក់ក្នុងមួយថ្ងៃប៉ុន្តែសង្គមស៊ីវិលដែលធ្វើការផ្នែកចរាចរណ៍ថាបើរដ្ឋាភិបាល ក្រុមតែបញ្ជាឲ្យសមត្ថកិច្ចចាត់វិធានការថ្មីដើម្បីទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសខណៈគ្រោះថ្នាក់ចរាចរណ៍នៅតែសម្លាប់ប្រជាពលរដ្ឋជារៀងរាល់ថ្ងៃគឺជាមធ្យមពី5នាក់ទៅ8នាក់ក្នុងមួយថ្ងៃការជំរុញនេះធ្វើឡើងបន្ទាប់ពីមានករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយកាលពីល្ងាចថ្ងៃទី20ខែមីនាឆ្នាំ2017បង្កឡើងដោយរថយន្តមួយគ្រឿងបើកមិនច្រាស់ផ្លូវហើយបើកបុករះម៉ូ
នៅរបាយការណ៍ជាតិបានដកស្រង់ប្រសាសន៍លោកសខេងក៏ប៉ុន្តែប្រធានគណៈវិធិចរាចរណ៍ផ្លូវខ្នល់នៃអង្គការជនពិការអន្តរជាតិបេស៊ីកលោកអៀចារ្យាមានប្រសាសន៍ថាបើរដ្ឋាភិបាលគ្រាន់តែបញ្ជាឲ្យសមត្ថកិច្ចចុះអនុវត្តនោះហើយមិនបានតាមដានការអនុវត្តនោះមិនមានប្រសិទ្ធភាពទេលោកបន្តថារដ្ឋាភិបាលគួរតែធ្វើការផ្សព្វផ្សាយនៅតាមសាលានិងប្រព័ន្ធផ្សព្វផ្សាយផ្សេងៗទៀតទើបអាចមានប្រសិទ្ធភាព ការរដ្ឋបន្ទឹងច្បាប់យើងឃើញការផាកពិនិត្យអីបានតែមួយឆាវឆាវវាអត់ទូចព្រៀងរលំដែលគាត់លើកឡើងទៅគាត់បានធ្វើជាប់រហូតមកហើយគ្នាមកអញ្ចឹងការរដ្ឋបន្ទឹងច្បាប់យើងក៏មាននៅទុនខ្សោយវាអត់ទាន់បានធ្វើជាប់លាប់ជាប្រចាំនៅគ្រប់ទីតាំងប្រទេសហើយទី 3 គឺកតាទី4ដែលយើងត្រូវពិនិត្យមើលឲ្យដិតដល់ហើយគឺកតាជាដែលយើងឃើញយានរបស់យើងនៅក្នុងស្រុកខ្មែរយើងស្រុកភីច្រើនជាយឺតជនជុះហើយការត្រួតពិនិត្យសុខភាពយានហ្នឹងគឺវានៅមានភាពទន់ខ្សោយយើងមើលច្រកទាំង4ហ្នឹងគឺយើងនៅខ្សោយទាំង4របាយការណ៍របស់ក្រសួងហាផ្ទៃបង្ហាញថាគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងចំនួន បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីពលរដ្ឋបានដឹងថាមានមន្ត្រីមានលុយមានអំណាចមួយចំនួននាំគ្នាទៅទន្ទ្រានយកដីក្នុងតំបន់អភិរក្សមួយចំនួននៅស្រុកសំឡូតខេត្តបាត់ដំបងធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនប៉ុន្តែមន្ត្រីអាជ្ញាធរនៅស្រុកនោះបានអះអាងថាការទន្ទ្រានយកដីពីតំបន់អភិរក្សនេះកើតមានតាំងពីយូរឆ្នាំហើយហើយបច្ចុប្បន្ននេះមិនទាន់មានហើយបច្ចុប្បន្នមិនមាននោះទេរីឯការបន្តដោយលោកខុតសុគន្ធ ពលរដ្ឋបានដឹងថាតំបន់អភិរក្សមួយក្នុងខេត្តបាត់ដំបងកំពុងរងការកាប់ទន្ទ្រានយកដីធ្វើកម្មសិទ្ធិឯកជនដោយថាពុំមានអាជ្ញាធរណាចុះទប់ស្កាត់ឡើយ ពលរដ្ឋនៅឃុំសំឡូតលោកថងមករាប្រាប់វីអូឌីថាបច្ចុប្បន្ននេះដីនឹងព្រៃឈើរាប់រយហិកតាក្នងតំបន់អភិរក្សធម្មជាតិប្រើប្រាស់ចរន្តយ៉ាងស្ថិតក្នុងស្រុកសំឡូតខេត្តបាត់ដំបងត្រូវទីហ៊ាននិងអ្នកមានលុយមានអំណាចរួមពលរដ្ឋមួយចំនួនផងកំពុងចូលកាប់ទន្ទ្រានយកដីធ្វើកម្មសិទ្ធិផ្ទាល់ខ្លួនខណៈដីតំបន់នោះកំពុងឡើងថ្លៃ ដីនេះធំមកដីជាទៀវណោះវត្តពីបីភ្នំមកបុណ្ណោះភ្នំដីជាទៀវស្អីនោះនេះធំច្រើនណាដីនៅនេះដីអោញ៉ាដីជាទៀវច្រើនណាដីសិតទៅរយហាត់ហើយភ្នំតូចតូចហ្មងគាត់លេងយ៉ាងខ្ទេចដែលអញ្ចឹងវាជាបញ្ហាមួយជាមិនប្រកដីពលរដ្ឋម្នាក់ទៀតលោករស់សុភីនិយាយថាក្រៅពីរុករៀនយកដីតំបន់អភិរក្សធ្វើកម្មសិទ្ធិក៏មានការកាប់ឈើខុសច្បាប់នៅតំបន់នោះផងដែរដោយថាអាជ្ញាធរទប់ស្កាត់ហាក់មិនមានប្រសិទ្ធភាពឡើយនៃ
ជារយគ្រូមកឡើងវាឡលហើយទួលឆ្លៅចង់ព្រំដែនថៃហ្នឹងស្រាប់មើលហាត់មកមើលគ្រូមជឿទេចុះមកស្តល់ក៏បានហើយខ្ញុំជូនទៅពីមុនសិតតែប្រៃសောင်းប្រៃខ្ទីញឯងមកឡើងអស់លីហ្នឹងប្រៃដៃប្រៃហ្នឹងកាប់វាលមកប្រមាណឆ្នាំមកហើយមិនដែលឃើញមានខាងណាមកចុះសួរនាំអីផងឈើខាងហ្នឹងសិតតែមានណាយ៉ាងហ្នឹងបានតែហ៊ានកាប់ទុករៀន លោកបន្តថាតំបន់អភិរក្សប្រើប្រាស់ច្រើនយ៉ាងអាចនឹងបាត់បង់ខ្លាយជាដីចំការឯកជននៅពេលខាងមុខប្រសិនបើអាជ្ញាធរមិនមានយន្តការទប់ស្កាត់តឹងរឹងគេហទំព័រអគ្គស្នងការនគរបាលជាតិចុះផ្សាយកាលពីថ្ងៃទី4មីនាម្សិលមិញថាដីភ្នំមួយចំនួនក្នុងតំបន់អភិរក្សធម្មជាតិប្រើប្រាស់ច្រើនយ៉ាងនៅក្នុងស្រុកសំឡូតខេត្តបាត់ដំបងជាពិសេសនៅតាមតំបន់ច្រកទ្វារព្រំដែនបួនរួយត្រូវបានអ្នកមានអំណាចថ្នាក់ឧត្តមស្នីវោះចែ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់ប្រទេសកម្ពុជាក្នុងការដោះស្រាយបញ្ហាប្រឈមនេះបន្ទាប់ពីការប្រជុំអន្តរជាតិលើកទី 2 បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតមន្ត្រីជាច្រើនរូបត្រូវបានរដ្ឋាភិបាលផ្ដល់ក្រមងារជាសន្តិបណ្ឌិតនៃបណ្ឌិតសភានគរបាលកម្ពុជាដោយរដ្ឋាភិបាលអះអាងថាពួកគេបានខិតខំយ៉ាងសកម្មក្នុងការដឹកនាំបញ្ជាកងកម្លាំងនគរបាលជាតិ
Young Tam Pradijakrat, Chot Nighty by Kaimisa, Champi Pond, Naprampi, Banidanta, Promokrats Dighty, Luxai Chum, Banpadal Goromangir, Sun Tech Bandit, Nay Bandit Sapir Nako by Campuchia, Dot Nanak Norm Krasum Haptai, Jumnun of Bayru, Night the Tour Ban Sanya, Bat Ketiju, Lerchum Nin Pet Pond, Nungvisai, Santi Sop, Nungs and Dap Nob Satirana. But Tam Pradijakrat, Nayo Domsonai, Night the Tour Ban Near Cheer Sun Tech Bandit, ទាំងនោះរួមមានលោកនេតសវឿនអគ្គស្នងការនៃអគ្គស្នងការនគរបាលជាតិលោកសុកផលអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍លោកម៉ៃចន្ទរាអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរជាតិនិងមន្ត្រីជាន់ខ្ពស់ផ្សេងទៀតបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិ លោកអ្នកនៅបានស្ដាប់បទពិភាក្សីស្ដីពីបើគ្មានការចរចាមុនការបោះឆ្នោតនឹងមានអ្វីកើតឡើងក្រោយការប្រកាសលទ្ធផលវីអូឌីព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសូជ័យឧត្តមលោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅល្ងាចនេះជាដំបូងនេះយើងផ្ដោតទៅលើភាពប្រកាមរកុសរវាងចិននិងឥណ្ឌា ប្រទេសចិនបាននិយាយនៅថ្ងៃនេះថាការសម្រេចចិត្តរបស់ឥណ្ឌាក្នុងការរៀបចំទទួលមេដឹកនាំទី3សម្ដេចសង់ដាឡៃឡាម៉ានៅលើតំបន់ព្រំដែនប្រទីនប្រទងគ្នារវាងឥណ្ឌានិងចិននិងបង្កឲ្យមានអន្តរាយធ្ងន់ធ្ងរទៅដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រ សម្ដេចសង់ទី3ដាឡៃឡាម៉ាមានគម្រោងទៅបំពេញទស្សនកិច្ចរយៈពេល1សប្តាហ៍នៅតំបន់អារុនចាលប្រទេសដែលជាតំបន់ភៀកខាងកើតជួរភ្នំហេម៉ាឡៃគ្រប់គ្រងដោយប្រទេសឥណ្ឌាប៉ុន្តែប្រទេសចិនអះអាងថាវាជាទឹកដីភៀកខាងត្បូងរបស់ទីបេគម្រោងដំណើរទស្សនកិច្ចរបស់សម្ដេចសង់ដាឡៃឡាម៉ាបានបង្កឲ្យចិនមានក្តីបារម្ភយ៉ាងខ្លាំងខណៈដែលក្រុងពីកាំងបានចាត់ទុកសម្ដេចសង់ដាឡៃឡាម៉ាជាអ្នកដឹកនាំផ្ដាច
ដោយសារសន្និសិទកសែតដ៏ខ្លីមួយនៅទីក្រុងពីកាំងខាចិនបង្ហាញយំហោប្រឆាំងទៅនឹងដំណើរទស្សនកិច្ចនេះហើយនឹងដាក់កំណត់ហេតុតវ៉ាការទូតមួយទៅភាគីឥណ្ឌាអ្នកស្រីបន្ថែមថាដោយហេតុថាឥណ្ឌាមិនបានអើពើនឹងក្តីបារម្ភរបស់ចិននិងនៅតែបន្តរៀបចំដំណើរទស្សនកិច្ចនោះឥណ្ឌាបានធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរដល់ផលប្រយោជន៍ចិននិងទំនាក់ទំនងចិននិងឥណ្ឌា បលូននេះស្ដាប់ជាទីមេត្រីងាកទៅតាមដានបញ្ហាសន្តិសុខនៅក្នុងប្រទេសប៉ាគីស្ថាននៅវិញក្រុមតាលីបង់ប៉ាគីស្ថាននៅថ្ងៃនេះបានប្រកាសទទួលខុសត្រូវចំពោះការវាយប្រហារអតិឃាតទៅលើក្រុមជំរឿនយោធាមួយដែលបានសម្លាប់មនុស្សយ៉ាងតិច 6នាក់និងបណ្ដាលឲ្យមនុស្ស 18ប្រចាំតំបន់បញ្ចាប់លោកម៉ាលិកអាមេតខាន់បាននិយាយថាការបំផ្ទុះមួយដែលបានវាយប្រហារទៅលើរថយន្តយោធាមួយគ្រឿងនោះបានសម្លាប់ទាហាន4នាក់និងជនស៊ីវិល2នាក់រដ្ឋាភិបាលប្រចាំតំបន់បានបញ្ជាក់ថារថយន្តយោធានោះស្ថិតក្នុងដំណើរចូលរួមការធ្វើជំរឿនជាលើកដំបូងរបស់ប្រទេសប៉ាគីស្ថានក្នុងរយៈពេល7ទសវត្សនេះ មនុស្សជាច្រើនត្រូវបានគេសម្លាប់ចាប់តាំងពីដើមឆ្នាំនេះនៅក្នុងការវាយប្រហារជាហូហែដែលធ្វើឲ្យក្តីសង្ឃឹមបញ្ចប់អំពើហិង្សានាប៉ុន្មានឆ្នាំថ្មីៗនេះកាន់តែអាប់អួរហើយក៏បានដាក់សម្ពាធទៅលើរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីណាវ៉ាសារីឲ្យកែលម្អបញ្ហាសន្តិសុខផងដែរ រូបភាពទូរទស្សន៍បានបង្ហាញបុគ្គលិកសន្តិសុខបិទផ្លូវនានានៅជុំវិញទីតាំងបំផ្ទុះក្របបែកនោះដែលស្ថិតនៅជិតនឹងសាលាបណ្ដុះបណ្ដាលប៉ូលីសជាន់ខ្ពស់មួយដែលធ្លាប់រងការវាយប្រហារពីសំណាក់ក្រុមតាលីបង់ប៉ាគីស្ថានម្ដងរួចមកហើយកាលពីឆ្នាំ2009បលូននេះស្ដាប់ជាទីមេត្រីព័ត៌មានអន្តរជាតិចុងក្រោយនេះយើងតាមដានករណីគ្រោះថ្នាក់រអិលបាក់ដីនៅក្នុងប្រទេសកូឡុំប៊ីដែលបានសម្លាប់មនុស្ស ចំនួនមនុស្សស្លាប់នៅក្នុងលបាភក់នៅភៀកខាងត្បូងប្រទេសកូឡុំប៊ីបានកើនឡើងដល់ចំនួន290នាក់ហើយនៅថ្ងៃនេះខណៈដែលក្រមមន្ត្រីបានស៊ើបអង្កេតទៅលើវិធីបង្ការគ្រោះមហន្តរាយដល់គួរឲ្យសង្វេគនោះនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានAFP
បន្ថែមទៅលើចំនួនអ្នកស្លាប់នេះមនុស្សបីរយសាមសិបពីរនាក់ទៀតបានរងរបួសនៅក្នុងគ្រោះថ្នាក់រអិលបាក់ដីដែលបានកប់បាត់ទីប្រជុំជនមូកៅរបស់ប្រទេសនេះក្រោយពីមានទឹកចំនួនបណ្ដាលមកពីភ្លៀងធ្លាក់ជោកជាំប៉ុន្មានថ្ងៃជាប់ៗគ្នា ការរអិលបាក់ដីនោះបានកើតឡើងកាលពីថ្ងៃសុក្រសប្តាហ៍មុនក្រោយពីភ្លៀងធ្លាក់ខ្លាំងខ្លាបណ្ដាលឲ្យមានទឹកចំនួនយ៉ាងខ្លាំងខ្លានៅទន្លេចំនួន3នាំមកនៅដុំថ្មដីភក់និងកំទីកំទីដើមឈើចាក់លុបលើតំបន់នោះយោងតាមកាកបាទក្រហមបានឲ្យដឹងថាទីក្រុងមូកៅគឺជាទីប្រមូលផ្ដុំទៅដោយមនុស្ស7ម៉ឺននាក់ហើយមនុស្សប្រហែល40,500នាក់បានទទួលរងផលប៉ះពាល់ពីគ្រោះមហន្តរាយនោះ www.vodhotnews.com ចាប់ពីក្រោយការបោះឆ្នោតឆ្នាំ2013មកគេសង្កេតឃើញថាអ្នកនយោបាយដែលពលរដ្ឋបានបោះឆ្នោតឲ្យទៅអង្គុយនៅក្នុងមន្ទីររដ្ឋសភាទាំងនោះបានប្រើពេលច្រើនវាប្រហាគ្នាជាលក្ខណៈបុគ្គលបង្កឲ្យស្ថានភាពនយោបាយឡើងកម្ដៅឥតឈប់សង្គ្រាមពាក្យសម្ដីរបស់មេដឹកនាំកម្ពុជានេះបានជំរុញឲ្យមានការចាប់ឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សនៅសមាគមអាតហុកមន្ត្រីកោជបមន្ត្រីបពប្រឆាំងនិងការចាប់ខ្លួនអ្នកវិភាគន
យន្តការគោរពសិទ្ធិមនុស្សនិងការជំរុញឲ្យលទ្ធិប្រជាធិបតេយ្យបានធ្លាក់ចុះយ៉ាងគំហុកនៅប៉ុន្មានឆ្នាំចុងក្រោយនេះស្របពេលដែលការបោះឆ្នោតខិតជិតមកដល់ទៀតនោះអ្នកនយោបាយធំៗទាំងពីរនៅមិនទាន់បានបង្ហាញតម្រុយណាមួយឈានទៅពិភាក្សាគ្នាដោះស្រាយបញ្ហានេះដើម្បីធានាដល់ការប្រកួតការបោះឆ្នោតតាមយន្តការប្រជាធិបតេយ្យនៅឡើយទេសំណួរសួរថាតើនឹងមានអ្វីកើតឡើងនៅក្រៅការបោះឆ្នោត តទៅនេះសូមស្ដាប់បទវិភាគដែលរៀបរៀងដោយលោកញឹមសុខុនអ្វីត្បិតតកាបោះឆ្នោតកាន់តែខិតជិតមកដល់ប៉ុន្តែគណៈបកធំធំពីរដែលមានអាសនៈក្នុងសភានៅមិនទាន់បង្ហាញសញ្ញាណាមួយថាពួកគេនឹងស្វែងរកការចរចានយោបាយធានាដល់ការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌អាចឲ្យសហគមន៍ជាតិនិងអន្តរជាតិជឿបាននោះនៅឡើយទី តែផ្ទុយទៅវិញការចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សមន្ត្រីកោចបោប៉ប្រឆាំងនិងសកម្មជនដីធ្លីនៅមិនទាន់បានដោះស្រាយនៅឡើយសង្គ្រាមពាក្យសម្ដីវាយប្រហារគ្នានិងការរឹតបន្តឹងសេរីភាពបញ្ចេញមតិនៅបន្តកើតឡើងបើទោះបីជានៅប៉ុន្មានថ្ងៃនេះមានសភាពស្ងប់ស្ងាត់បន្តិចទៅវិញក៏ដោយ កត្តាទាំងនេះជាចំណងមួយត្រូវបានចោទសួរថាតើលទ្ធផលបោះឆ្នោតខាងមុខត្រូវបានសហគមន៍ជាតិនិងអន្តរជាតិទទួលស្គាល់ថាជាការប្រកួតប្រជែងមួយមានតម្លាភាពយុត្តិធម៌តាមយន្តការប្រជាធិបតេយ្យឬក៏អត់ មួយវិញទៀតអ្វីដែលអ្នកតាមដានមួយចំនួនគិតថាជាសារគម្រាមដល់ម្ចាស់ឆ្នោតនោះគឺមេដឹកនាំគណៈបកកណ្ដាលអំណាចធ្លាប់បានគម្រាមជាញឹកញាប់ពីសង្គ្រាមកើតឡើងប្រសិនបើគណៈបកកណ្ដាលអំណាចមួយនេះពិតជាចាញ់ឆ្នោតមែននោះជាការកត់សម្គាល់មួយទៀតនៅពេលដែលស្ថានភាពនយោបាយឡើងកម្ដៅមេដឹកនាំបកកណ្ដាលអំណាចជាញឹកញាប់តែងតែផ្ញើសារនយោបាយទៅកាន់សហគមន៍អន្តរជាតិកុំឲ្យចាប់អារម្មណ៍ពីអ្វីដែលកំពុងកើតមាននៅកម្ព
ជាមួយនឹងអង្គការសហប្រជាជាតិស្ដីពីសិទ្ធិបុរសនិងសិទ្ធិនយោបាយក៏ដោយភាពមិនចុះសម្រុងគ្នារបស់អ្នកនយោបាយខ្មែរដែលមកចាត់ឋានមួយចំនួនកាន់តែចាប់អារម្មណ៍និងកាន់តែព្រួយបារម្ភពីភាពមិនច្បាស់លាស់ទៅលើយន្តការពង្រឹងលទ្ធិប្រជាធិបតេយ្យនោះគឺសារបែកធ្លាយតាមរយៈបណ្ដាញសង្គមនៅពេលថ្មីៗនេះ សារនោះត្រូវបានគេស្គាល់ថាជាសម្លេងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនសន្ទនាតាមទូរស័ព្ទជាមួយនឹងមេដឹកនាំបកប្រឆាំងលោកកឹមសុខាដោយលោកបានគម្រាមថាបើទោះបីជាសហរដ្ឋអាមេរិកលើកទ័ពចូលកម្ពុជាក៏ដោយក៏រដ្ឋាភិបាលបច្ចុប្បន្នមិនខ្លាចដែរ
ភាពមិនចុះសម្រុងគ្នាជាបន្តបន្ទាប់របស់អ្នកនយោបាយដែលមានអាសនៈក្នុងសភានេះជាដើមចូលមួយទៀតធ្វើឲ្យយើងលើកយកបញ្ហានេះមកធ្វើការវិភាគថាបើគ្មានការចរចានយោបាយមុនការបោះឆ្នោតទេតើនឹងមានអ្វីកើតឡើងក្រោយការបោះឆ្នោតហើយភាគីពាក់ព័ន្ធគួរត្រៀមខ្លួនយ៉ាងដូចម្តេចដើម្បីទប់ស្កាត់ស្ថានភាពអាក្រក់ដែលអាចកើតឡើងនោះ លោកឆាំប៊ុនថេតវិភាគទៀតថាស្រមោលនៃការភ័យខ្លាចនេះនឹងជំរុញឲ្យមេដឹកនាំបកកណ្ដាលអំណាចហ៊ានធ្វើអ្វីៗទាំងអស់ដែលគេអាចធ្វើបានដើម្បីបន្តគ្រប់គ្រងអំណាចបើទោះបីជាពួកគេចាញ់ឆ្នោតក៏ដោយវាជាធម្មជាតិដើម្បីការពារខ្លួនឯងឲ្យរួចផុតពីការគៀបសង្កត់ដូច្នេះបើសិនជាទម្រង់នៃការធ្វើនយោបាយបែបហ្នឹងនៅតែមានហើយបើសិនជាគណៈបកផ្សេងឆ្នោតខ្ញុំជឿថាទោះបីដល់ដង្ហើមចុងក្រោយក៏គាត់បៃដើម្បីការ
ដែលគេហៅថាដៃគូនយោបាយមួយធំបំផុតនៅជាប់យើងនេះខាងលិចយើងនេះវៀតណាមនេះជួយដល់ថាបាក់ខ្មែរច្រើនដូច្នេះបើសិនជាមានស្គីមពីរនឹងធំនឹងជួយទប់មាត់គាត់បានហើយណា ញ៉ាំមិនជឿថាសហគមន៍អន្តរជាតិដទៃទៀតមានឥទ្ធិពលលើមនុស្សខ្មែរណាបើតាមលោកឆាន់បុនធេតកម្ពុជាអាចទប់ស្កាត់បញ្ហានេះបានលុះណាតែប្រជាពលរដ្ឋភាគច្រើនឈប់រស់នៅក្នុងភាពភ័យខ្លាចរំដោះខ្លួនចេញពីខ្សែញាក់របស់អ្នកនយោបាយហើយដៃគូប្រកួតត្រូវប្រើសារនយោបាយបែបសន្តិភាពឈប់ប្រើប្រាស់វប្បធម៌លាបពណ៌ដើម្បីទាញចំណេញនយោបាយ អ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះបានលើកឡើងថាបើប្រទេសចិនផ្ដល់ប្រាក់កម្ចីឲ្យរដ្ឋាភិបាលគ្រប់គ្រាន់រហូតឆ្នាំ2018នោះលោកវិភាគថារដ្ឋាភិបាលអាចនឹងមិនទទួលយកសម្ពាធណាមួយពីមហាអំណាចដែលជំរុញយន្តការប្រជាធិបតេយ្យនោះទេលោកមាសនេះវិភាគទីថា បញ្ហានេះនឹងជំរុញឲ្យមានការផ្ទុយស្រួយនៃជម្លោះផ្ទៃក្នុងរបស់កម្ពុជាលោកថាស្ថិតនៅក្នុងស្ថានភាពបែបនេះកម្ពុជាងាយនឹងធ្លាក់ទៅក្នុងរបបដឹកនាំបែបកុម្មុយនីយមកុំតែលោកមាសនីវិភាគថាអ្វីដែលអាចទប់ស្កាត់បញ្ហាទាំងនោះបានលោកថាគណៈបកនយោបាយទាំងអស់ត្រូវប្រកួតប្រជែងគ្នាដោយតម្កល់ប្រយោជន៍ជាតិជាធំឯកភាពជាតិយើងធំទីពីរតម្កល់រឿងជាតិយើងសំខាន់ ហើយអ្នកនយោបាយត្រូវតែទទួលស្គាល់ថាអ្វីដែលយើងបានខំប្រឹងមកដល់ពេលនេះមិនទាន់គ្រប់គ្រាន់សម្រាប់ឲ្យសង្គមជាតិរបស់យើងដើរឲ្យទាន់គេប្រតិកម្មខាងនៅឡើយទេយើងត្រូវទទួលស្គាល់រឿងហ្នឹងជួនកាលពេលខ្លះយើងមានអំណួតខ្លាំងពេកខ្លួនឯងគិតថាយើងនឹងបានចេញពីឆ្នាំទី0មកវាសរុបមកដល់ឥឡូវក៏ប៉ុន្តែយើងនៅរត់ខាងក្រោយគេឆ្ងាយឯណាយើងរត់ខាងក្រោយគេឆ្ងាយពេកទីចុងបំផុតយើងនឹងខ្លាយទៅជា អ្នករងគ្រោះទាំងនយោបាយសេដ្ឋកិច្ចនិងសង្គមពិសេសដូចជាមួយប្រទេសជាតិខាងយើងពីរដែលធំៗដែលមានគេមនុស្សរាប់សិបលានអ្នកសាស្ត្រាចារ្យជាសានយោបាយលោកសូចន្ទាបានលើកឡើងប្រហាក់ប្រហែលដែរថាបើដំណើរការបោះឆ្នោតមួយមិនបានបើកឱកាសឲ្យគ្រប់គណៈបរិយោបាយឬក៏គូប្រកួតដែលមានសក្តានុពលធ្វើសកម្មភាពនយោបាយដោយស្មើភាពគ្នានោះទេលោកវិភាគថាលទ្ធផលបោះឆ្នោតជិះមិនផុត ពីការបង្កជម្លោះឬក៏អាចឈានដល់ផ្ទុះហិង្សាក៏ថាបានគ្រប់ជាតិពាន់ទាំងអស់គឺសន្លប់ដល់ការស្រះនៅវត្តធម៌នយោបាយបែបជាតិតៃគឺការយកសកម្មធិនយោបាយគោលនយោបាយដើម្បីទៅប្រកួតប្រជែងគ្នាជាជាងការចែកប្រកាន់គ្នាការលាបពណ៌ឬការវាយប្រហារទៅលើគណៈបកនយោបាយមានពីព្រោះអាចនឹងបង្កើតឲ្យមានការសងសឹកគ្នាទៅវិញទៅមកនោះសរុបជារួមអ្នកវិភាគបានលើកឡើងថាបើអ្នកនយោបាយ ចង់ឃើញការផ្សះផ្សាជាតិក្រោយការបោះឆ្នោតពួកគេគួរតែចរចាគ្នារកលក្ខណណាមួយធានាដល់ភាពត្រឹមត្រូវនៃដំណើរការបោះឆ្នោតនិងជជែកគ្នារៀបចំឲ្យមានយន្តការផ្ទេរអំណាចដោយសន្តិវិធីជាមុននោះទើបអាចទប់ស្កាត់ជម្លោះផ្ទៃក្នុងបានអ្នកវិភាគប្រមាណថាបើការបោះឆ្នោត មួយគ្មានដំណាភាពចំនួនផ្ទៃក្នុងអាចនឹងផ្ទុះឡើងក្រោយប្រកាសលទ្ធផលបោះឆ្នោតហើយថាអ្នកដែលចំណេញពីចំនួននេះគឺប្រទេសជិតខាងខ្ញុំញឹមសុខន VOD ភ្នំពេញ លោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ 092 9192 060 50 50និង 50
But look at this, that's the Timitri, Munaman Chop, Kamiti, Poramin, Pilling, Robo VOD, Kim Soms and Kai, Poramin, some can do it to. Robai Gas, Rajiv, Tmai Mui, Robonia Clomil, Kabotch Nout, Banning Dung Tai, Purot, Cambuchi, Jim Petandal, Man Ban Dung Pitai, Botch Nout, Krompraxa, Koms and Kat, and Akti Boon, Nipik Hamuniti, Nauchum Ring, or Coach of Bob and Kan Kap, Subsiban Time, Pitai Botch Nout Ni. ទោះជាយ៉ាងណាក៏ជបបានឆ្លើយតបថារបាយការណ៍នេះមិនអាចទទួលយកបានទាំងស្រុងនោះទេតែខ្លួនថានឹងសັບផ្សាយបន្ថែមពីថ្ងៃបោះឆ្នោតនេះលោកអ្នកនាងស្ដាប់ជាទីមេត្រីចំណែកឯគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឯណោះវិញបានអំពាវនាវដល់បណ្ដាប្រទេសនានានិងសហគមន៍អន្តរជាតិឲ្យចូលរួមសង្កេតការណ៍ពីដំណើរការបោះឆ្នោតនៅកម្ពុជានាពេលខាងមុខដោយថាវត្តមានរបស់ពួកគេនឹងបង្ហាញថាការបោះឆ្នោតនៅកម្ពុជាមានភាពត្រឹមត្រូវអា
ដែលបានបញ្ជាឲ្យប្រមុខរដ្ឋាភិបាលបានដាក់ចេញវិធានការមួយទៀតដែលអាចជួយសម្រួលដល់ជីវភាពប្រជាជននៅថ្ងៃនេះប្រមុខរដ្ឋាភិបាលបានដាក់ចេញវិធានការមួយទៀតដែលកំណត់តម្លៃទឹកនិងភ្លើងឲ្យមានស្តង់ដារមួយដែលមានតម្លៃសមរម្យ បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទណាត់សុភីបរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា